អ្នកចាត់ការ PSG បង្ហាញបញ្ហាដែលបរមមុនជួប Bayern Munich នៅ Champions <laughs> League អ្នកចាត់ការរបស់ Paris Saint-Germain លោក Christophe Galtier បានបង្ហាញពីក្តីបារម្ភមុនក្រុមរបស់លោកប្រកួតជើងទី1វគ្គ16ក្រុមចុងក្រោយ UEFA Champions League ទល់នឹង Bayern Munich នាថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំ2023 ដែលកោសំខាន់សំខាន់ដូចជាលីយ៉ានេមេស៊ីនិងគីលយ៉ាងអេមប៉េបានអវត្តមានក្នុងប្រកួតកន្លងមកដោយសារបញ្ហារបួសហើយ PSG ទើបតែប្រជ័យទល់នឹង Monaco ដោយលទ្ធផល3-1នៅលីកអងកាលពីថ្ងៃសៅរ៍លូកាសៀបានដាក់ខ្សែការពារអក្រាហ្វហាកេមីនិងសឺជីអរម៉ូ អាយអង្គបម្រុងគណៈកលាកោមួយចំនួនផ្សេងទៀតក៏អវត្តមានផងដែរដោយសារជំងឺនេះជាប្រជ័យលើកទី3របស់ក្រុមការពីដំណែងជើងអៃលីកអងក្នុងចំណោម7ប្រកួតចុងក្រោយរីអែបេយឺមនិចទទួលបាន3ពិន្ទុក្នុងការប្រកួតចុងសប្តាហ៍មុនពេលធ្វើដំណើរកានទៅកាន់ទីក្រុង The Prince នាថ្ងៃស្អែកនេះហើយក្រុមបង្វឹកក្រុមម្ចាស់ផ្ទះលោកកាសៀសបានបង្ហាញពីក្តីប្រីបារំមុនការប្រកួតនេះមកដល់ លើកបាននិយាយនៅក្នុងសន្និសីទសាស្ត្របរិមានថាខ្ញុំមានក្តីបារម្ភអំពីការប្រគួតនាថ្ងៃអង្គារប្រសិនបើខ្ញុំមិនបារម្ភនោះទេវាអាចកាន់តែធ្ងន់ធ្ងរជាងនេះទៀតយើងនៅក្នុងរងចាំមើលអ្នកដែលមិនបានបង្ហាញខ្លួនក្នុងជំរេះដំបងអាចលេញនៅថ្ងៃអង្គារបានដែររីកយ៉ាងណាយើងមានក្រុមដកខ្សោយមួយហើយយើងមានក្តីបារម្ភទៅក្នុងខាងនេះអ្នកត្រូវតែច្បាស់លាស់ខ្ញុំយកអំពីការខឹងសម្បត្តិរបស់នៃគមត្រនៃគមត្ររបស់ PSG បានបង្ហាញអារម្មណ៍ខឹងសម្បត្តិចំពោះលទ្ធផលប្រមាណប្រកួតចុងក្រោយដែលពួកគេទទួលបាន គទេតតតែធ្លាក់ចាញ់ពី French Cup ក្នុងវគ្គ16ក្រុមចុងក្រោយក្រុមធ្វើជើងរបស់ Maxay កាលពីកាលដាសប្តាហ៍មុនហើយខ្សែការពារ Krisnall Kimpembe បានលើកមេក្រូនិយាយសំទោសទៅកាន់អ្នកគ្រប់ត្រដែលបានមកជុំទស្សនាចំពោះលទ្ធផលមិនសមប្រកបក្នុងរយៈពេលចុងក្រោយនេះទូជាណាក្ដី PSG បន្តឈរនៅកំពូលតារាងលេខ1មាន54ពិន្ទុពី23ប្រកួតហើយមានកំលៀត5ពិន្ទុពីក្រុមលេខ2 Maxay ពេលប៉ុននឹងការប្រកួត Champions <imitation> League ទួលនឹងបាយិននាថ្ងៃអង្គារស្អែកនេះលូកាស៊ីយ៉ាពុំរំពឹងថាអ็มបេអាចត្រឡប់មកជុំការប្រកួតនេះទេលោកបានបន្តថាខ្ញុំគិតថាអ็มបេមិននឹងមិនបានលេងទេមានការប្រកួតផ្សេងទៀតហើយយើងមិនប្រថុយជាមួយគេឡើយយើងសង្កេតថាគេនឹងសះស្បើយពីរបួសបានល្អសង្កេតថាវេរ៉ាទីមេស៊ីនិងអ្នកដតីផ្សេងទៀតដែលនៅបំរុងអាចលេងនៅក្នុងប្រកួតនេះបានសូមបញ្ជាក់យថាថ្ងៃថា PSG និងបាកឡាថាន Park the Prince ស្វាគមន៍បាល់យឺម៉ាណិកក្នុងការប្រកួតជើងទី1វគ្គ16ក្រុមចុងក្រោយ UEFA Champions League នៅថ្ងៃអង្គារទី14ខែកុម្ភៈវេលាម៉ោង3រំលងអាធ្រាត្រម៉ោងនៅកម្ពុជា LMF Sport ដើម្បីកីឡា